ក្រុមជំនាញសួរប្រិមេត្រូទេសនីយុនជាទីក្រុមនឹងជាទីមេត្រីគណៈពេលនេះនាងខ្ញុំអាណាកំពុងតែស្ថិតនៅសាលសន្និសិទចាក់ទៅមុខនៅក្នុងការថតនៅ poster ក៏ដូចជាថតនៅ trailer ដើម្បីត្រៀមនឹងផ្សព្វផ្សាយនៅព្រឹត្តិការណ៍រាត្រីចងចាំដែលនឹងរៀបចំធ្វើឡើងនៅថ្ងៃទី14ខែធ្នូ2022នៅខេត្តសៀមរាបនៅក្នុងទីតាំងគឺនៅប្រាសាទអង្គរវត្តតែម្ដងប្រិមត្រូទេសនិកជនហើយសម្រាប់ការថតនៅក្នុងថ្ងៃនេះផងដែរគឺមានការចូលរួមពីសិល្បករសិល្បករនីក្រៅប្រព័ន្ធបានន័យថាពួកគាត់គឺជាតារាសម្ដែងក៏ដូចជាតារាម៉ូដែលដែលពួកគាត់គឺស្ម័គ្រចិត្តហើយអ្វីដែលពិសេសទៀតនោះគឺពួកគាត់បានបង្ហាញចំណាប់អារម្មណ៍ជាមួយនឹងការបានក្រងនៅឈុតសម្លៀកបំពាក់ដ៏ស្រស់ស្អាតដែលជាឈុតសម្លៀកបំពាក់អប្សរាបន្សល់ទុកមកពីដូនតារបស់ខ្មែរយើងហើយក្រុមនោះផងដែរប្រិមត្រូទេសនិកជនគឺអនុរដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈគាត់ក៏បានផ្ដល់នៅចំណាប់អារម្មណ៍ក៏ដូចជាតកតងទៅនឹងកម្មវិធីនេះទាំងមូលតែម្ដងថាយើងរៀបចំធ្វើឡើងយ៉ាងណាខ្លះហើយយើងមានការថតប្រម៉ូតអ្វីខ្លះអ្វីខ្លះទៀតនោះជួបជាមួយនឹងចំណាប់អារម្មណ៍របស់គាត់រួមជាមួយនឹងសិល្បករសិល្បករនីដែលគាត់បានស្ម័គ្រចិត្តនៅក្នុងការចូលរួមថតនៅក្នុងថ្ងៃនេះតែម្ដងចា៎ជំរាបសួរបងបងជួយជម្រាបឈ្មោះជាផ្លូវការតដល់ទស្សនិកជនខ្ញុំឈ្មោះតិតថាវរិទ្ធជាអនុរដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងចិត្តសិល្បៈចា៎តើតោងជាមួយនឹងព្រឹត្តិការណ៍នៃកម្មវិធីក្នុងថ្ងៃនេះបងអាចជម្រាបទៅដល់ទស្សនិកជនបានទេថាយើងរៀបចំធ្វើអ្វីដែរឃើញថាមានសិល្បករសិល្បករនីក្រៅប្រព័ន្ធហ្នឹងគឺមានច្រើនក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈណាចា៎ថ្ងៃនេះបងបានមកដល់ទីតាំងនៃមហាស្រពចាត់មុខនេះឃើញវត្តមាននៃសិល្បករយើងច្រើនជាចំនួនជិត100នាក់ដែលបានចូលរួមជាពិសេសសិល្បករដែលមកពីក្រៅប្រព័ន្ធច្រើនដោយយោងទៅតាមខ្ញុំមានតំណែងល្អខ្ញុំមានការគ្រប់គ្រងច្រើនពីបងប្អូនសិល្បករហ្នឹងបានជាថ្នាក់ដឹកនាំនៃក្រសួងវប្បធម៌វិចិត្រសិល្បៈបានចាត់តាំងឲ្យរូបខ្ញុំរៀបចំដឹកនាំនៃការរៀបចំព្រឹត្តិការណ៍វប្បធម៌មួយដែលនឹងប្រពៃធ្វើនៅថ្ងៃទី14ខែធ្នូឆ្នាំ2022ខាងមុខនេះហើយថ្ងៃនេះគឺជាការថតសារល្បងគឺការថតរូបសម្រាប់ធ្វើការផ្សព្វផ្សាយសម្រាប់ឲ្យប្រជាពលរដ្ឋទាំងអស់បានដឹងថាព្រឹត្តិការណ៍វប្បធម៌ដ៏ធំមួយនឹងអាចប្រពៃធ្វើនៅថ្ងៃនៅខែ12ខាងមុខនេះឯងគោលបំណងដែលយើងចង់រៀបចំព្រឹត្តិការណ៍នេះការពិតមិនមែនជាព្រឹត្តិការណ៍ចាស់មិនមែនជាកម្មវិធីចាស់ទេគឺជាព្រឹត្តិការណ៍វប្បធម៌ដែលមានឈ្មោះថារាត្រីចងចាំដែលបានធ្វើ3ឆ្នាំឆ្នាំនេះហើយឆ្នាំទី1គឺយើងធ្វើនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019គឺក្នុងឱកាសដែលយើងចូលរួមអបអរសាទរនៅខួបល្ខោនខោលដែលបានចូលជាសម្បត្តិបេតិកភណ្ឌឆ្នាំទី1ហើយលើកទី2យើងឆ្នាំទី2យើងខកខានអត់បានធ្វើដោយសារស្ថានភាពនៃប្រទេសយើងបានក្របដណ្ដប់ទៅដោយការឆ្លងរាលដាលនៃបញ្ហាខូវីដជាងយើងអាចជួបជុំអាចធ្វើកិច្ចការបានទាំងអស់ស្ទើរតែទូទាំងប្រទេសហើយឆ្នាំទី3ក៏យើងនៅជួបប្រទះនឹងបញ្ហាខូវីដដែរប៉ុន្តែវាមានស្ថានភាពធូរស្រាលខ្លះហើយក៏យើងបានរៀបចំព្រឹត្តិការណ៍ហ្នឹងម្ដងទៀតតែយើងធ្វើរបៀបអនឡាញបាទយើងធ្វើតតាក្នុងស្ទូឌីយោនៅក្នុងមហោស្រពនៅក្នុងមនុស្សចំនួនកំណត់ធ្វើការផ្សាយតាមអនឡាញប៉ុណ្ណឹងតែលើកនេះគឺជាឆ្នាំទី3នៃព្រឹត្តិការណ៍រាត្រីចងចាំហើយខ្ញុំបាទសូមយកឱកាសនេះសូមថ្លែងអរគុណដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោលោកមានទស្សនៈវែងឆ្ងាយដែលលោកបានប្រើយុទ្ធសាស្ត្រចាក់ស្រោចនៅវ៉ាក់សាំងគ្រប់ដំណាក់ទូទាំងប្រទេសដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានជំនឿជឿជាក់ថា
យើងមានរបាំងមានអង្គរៈការពារយ៉ាងមុតមមអំពីបញ្ហាការឆ្លងជំងឺ COVID-19 ក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយក៏សុំថាយើងនៅតែមានវិធានការការពារនៅក្នុងកម្រិតមួយដែលធូរស្រាលជាងមុនយើងមានឱកាសអាចនិយាយជាមួយគ្នាច្រើនជាងមុនយើងអាចមានឱកាសដោះម៉ាស់និយាយគ្នាបានច្រើនជាងមុនអញ្ចឹងហើយបានជាឱកាសនេះយើងក៏រៀបចំព្រឹត្តិការណ៍វប្បធម៌នឹងតាមដងចា៎ហើយស្របជាមួយគ្នានេះផងដែរតាក់ទងជាមួយនឹងព្រឹត្តិការណ៍នេះបងអាចជម្រាបជូនទៅដល់ទស្សនិកជនបន្ថែមតាក់ទងទៅនឹងថ្ងៃទី14ខាងមុខនេះតើយើងរៀបចំព្រឹត្តិការណ៍យ៉ាងណាខ្លះដើម្បីឲ្យទស្សនិកជនជាច្រើនជាពិសេសប្រិយមិត្តដែលកំពុងតែទស្សនាគាត់បានដឹងត្រួសត្រាសខ្លះខ្លះអំពីព្រឹត្តិការណ៍នោះតើយើងមានរៀបចំកម្មវិធីអស្ចារ្យយ៉ាងណាខ្លះជាងឆ្នាំមុននៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅបរិវេណក្រោយអង្គរតូចនៃខេត្តសៀមរាបយើងរៀបចំនៅព្រឹត្តិការណ៍ធំមួយដែលខ្ញុំអាចសន្និដ្ឋានថាជាព្រឹត្តិការណ៍ធំមួយក្នុងចំណោមព្រឹត្តិការណ៍ទាំងឡាយដែលក្រសួងវប្បធម៌ធ្លាប់បានធ្វើហើយជាពិសេសគឺយើងមានសិល្បករក្រៅប្រព័ន្ធច្រើនចូលរួមសិល្បករក្រៅប្រព័ន្ធមានន័យថាជាសិល្បករដែលនៅក្រៅការគ្រប់គ្រងរបស់ក្រសួងវប្បធម៌ជាសិល្បករនៅក្នុងទម្រង់នៃសិល្បករសម្ដែងខ្សែភាពយន្តសិល្បករចម្រៀងឬតន្ត្រីផ្សេងៗបានចូលរួមហើយការចូលរួមនេះគឺជាចលនាការចូលរួមដោយឆន្ទៈដោយការស្រឡាញ់សត្វសាស្ត្របងប្អូនដែលជាសិល្បករមិនមានការឧបត្ថម្ភមិនមានការទាមទារនៅលក្ខខណ្ឌអ្វីទាំងអស់គឺពួកគាត់មានឆន្ទៈមានចិត្តរួមគ្នារួមចំណែកដើម្បីត្រត្រង់ការពារថែរក្សានៃវប្បធម៌ដ៏ផុសផង់របស់យើងហើយជាពិសេសបំផុតរូបភាពបែបនេះបានបង្ហាញពីការសាមគ្គីគ្នារវាងសិល្បករក្រៅប្រព័ន្ធនិងសិល្បករក្នុងប្រព័ន្ធដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌គឺយើងរួមគ្នាហើយយើងរួមគ្នាច្រើនត្បិតមែនដល់ថ្ងៃនេះខ្ញុំនិយាយថាមានចំនួនជិត100នាក់ដែលចូលរួមប៉ុន្តែនៅក្នុងផែនការរបស់យើងមានសិល្បកររហូតដល់265រូបដែលត្រូវទៅថតនៅអតីតសម្ដែងនៅអង្គរហើយព្រឹត្តិការណ៍នេះគឺមានបេសកកម្មច្រើនទី1គឺយើងបានផ្សព្វផ្សាយយើងចង់បញ្ជ្រាបចង់បង្ហាញនៅវប្បធម៌សិល្បៈរបស់យើងដែលមានតម្លៃហោផង់ឲ្យយុវជនចំនួនក្រោយបានយល់បានដឹងបានជួយរួមគ្នាថែរក្សាដើម្បីកាត់បន្ថយការទទួលយកនៅអរិយធម៌ទទួលយកនៅវប្បធម៌បរទេសអញ្ចឹងហើយបានជាយើងធ្វើនេះយើងមានយុវជនចូលរួមច្រើនហើយបេសកកម្មទី2របស់យើងគឺយើងបានយកឱកាសនេះធ្វើការផ្សព្វផ្សាយអំពីវិស័យទេសចរយើងឲ្យមានចរាចរបានច្រើនឡើងវិញចង់បញ្ជាក់ថានៅទូទាំងប្រជាណាចក្រកម្ពុជាត្រូវបានបើកចំហត្រូវបានបើកទូលាយក្នុងការធ្វើដំណើរទៅកំសាន្តទីផ្សេងផ្សេងអញ្ចឹងក៏ចង់ឲ្យរូបភាពនេះសកម្មភាពនេះជាសារមួយផ្ញើជូនប្រជាពលរដ្ឋសូមឲ្យទៅកំសាន្តនៅតំបន់អង្គរនេះគឺជាការចូលរួមចំណែកស្ដារឡើងវិញនៃទេសចរនៅក្នុងតំបន់អង្គរក្រោយពីវិបត្តិ COVID ត្រូវបានកាត់បន្ថយចឹងទេក៏សូមយកឱកាសនេះអំពាវនាវឲ្យបងប្អូនអរគ្នាបើសិនជាមានឱកាសសូមចូលរួមទៅកំសាន្តនៅអង្គរទាំងអស់គ្នាក្រៅពីយើងបានទស្សនានៅប្រាង្គប្រាសាទដ៏ល្អរបស់ដូនតាយើងយើងបានទស្សនានៅកម្មវិធីសិល្បៈផ្សេងៗហើយក្នុងនាមក្រសួងវប្បធម៌ដែលមានសិល្បករផ្នែកបុរាណផ្នែកប្រពៃណីច្រើនក៏យើងបានបំពេញភារកិច្ចទៅតាមជំនាញរបស់យើងហើយជាពិសេសនេះចង់ជម្រាបថាដូចជាសិល្បករក្រៅប្រព័ន្ធក៏បានចូលរួមប្រហែលជាឆ្ងល់ថាហើយបានជាពួកគាត់មកសម្ដែងនៅសិល្បៈបែបទម្រង់ប្រពៃណីឬទម្រង់បុរាណបានកន្លែងនេះក៏សំថាចង់ឲ្យទស្សនិកជនទៅដល់ផ្ទាល់បានឃើញថាទស្សនភាពនៃការសម្ដែងនេះយ៉ាងម៉េចចា
ជំរាបសួរបងចាជំរាបសួរចាដំបងចង់ឲ្យបងជួយជំរាបជូនជាមួយនឹងតួអង្គក្នុងថ្ងៃនេះបងសម្ដែងជាតួអង្គអីណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាចានៅក្នុងថ្ងៃនេះនេះខ្ញុំសម្ដែងជាតួអង្គព្រះនាងអន្តរទេវីចាអារម្មណ៍បងផ្ទាល់វិញរំភើបហើយសប្បាយចិត្តទេហើយជាពិសេសជាលើកទីប្រហែលហើយសម្រាប់បងសប្បាយចិត្តមែនតើអូនហើយការដែលខ្ញុំបានសម្ដែងដូចជាសិលាសលៀមពាក់ព្រះនាងអន្តរទេវីនេះគឺច្រើនដងដែរចាបើជា 3-4 ដងដែរចាបងចាហើយការក្រុងឈុតនៅក្នុងថ្ងៃនេះគឺយើងរៀបចំដើម្បីថតនៅ poster ក៏ដូចជា trailer ដែលត្រៀមនឹងធ្វើការផ្សាយនៅក្នុងពេលខាងមុខនេះតើបងអាចជួយជម្រាបជូនទៅដល់ទស្សនិកជនត្រួសត្រាសខ្លះទេតកតងទៅនឹងកម្មវិធីរាត្រីចងចាំនេះចាសម្រាប់កម្មវិធីរាត្រីចងចាំនេះគឺយើងបង្កើតឡើងគឺជាផ្ទាំងទស្សនីយភាពមួយដែលរៀបចំឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺយើងចង់បង្ហាញពីសិល្បៈវប្បធម៌របស់ខ្មែរយើងទៅទូទាំងពិភពលោកឲ្យបានដឹងនៅសិល្បៈទម្រង់បុរាណនីមួយនីមួយដែលជាកេរមរតករបស់ដូនតាខ្មែរយើងជាយូរលង់ណាស់មកហើយហើយបានបន្សល់ទុកដល់កូនខ្មែរចំនួនក្រោយហើយខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានចងក្រងនៅផ្ទាំងទស្សនីយភាពនេះឡើងវិញគេហៅថាផ្ទាំងទស្សនីយភាពរាត្រីចងចាំគឺយើងបានអញ្ជើញចូលរួមពីសំណាក់តារាចម្រៀងតារាភាពយន្តក៏ដូចជាតារាបង្ហាញម៉ូដបវរកញ្ញាចាគឺយើងបានបុកបញ្ចូលគ្នាចាយើងស្ម័គ្រចិត្តរួមគ្នាចូលរួមសម្ដែងនៅក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះមិនត្រឹមតែចូលរួមការសម្ដែងពីសិល្បៈកសិល្បៈការនីនៅក្នុងក្រសួងវប្បធម៌និងវិចិត្រសិល្បៈទេគឺយើងមានសិល្បៈចម្រុះទាំងបែបសម័យចាគឺបានអញ្ជើញចូលរួមសម្ដែងទាំងអស់គ្នាហើយការសម្ដែងនេះគឺជាការស្ម័គ្រចិត្តចាដោយមិនគិតពីប្រាក់កម្រៃទេចាចាហើយក្នុងនឹងផងដែរបងមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនបន្ថែមតកតងទៅនឹង poster ក៏ដូចជា trailer ដែលយើងពេលដែលចេញតើបងមានអ្វីចង់ឲ្យទស្សនិកជនជួយយើងបន្ថែមទៀតចាចំពោះកម្មវិធីរាត្រីចងចាំយើងធ្វើចំនួន2ថ្ងៃថ្ងៃទី1យើងមាន Gala Dinner ដែលយើងនឹងរៀបចំនៅសណ្ឋាគារនៅក្នុងទីរួមខេត្តសៀមរាបហើយយើងមានជាការបងគេហៅទីងសបុតចូលរួមក្នុងកម្មវិធី Gala Dinner នឹងចាហើយអញ្ចឹងសូមអញ្ជើញចូលបងប្អូនទាំងអស់អញ្ជើញចូលរួមជាវសបុតដើម្បីចូលគេហៅថាពិធីកាលាដិនណាគឺយើងពិធីជប់លៀងចាមុននឹងបើកកម្មវិធីចាហើយបន្ទាប់មកគឺយើងមានកម្មវិធីរាត្រីចងចាំនឹងគឺជាការសម្ដែងដ៏អស្ចារ្យដែលយើងនឹងធ្វើការរៀបចំនៅទីលានប្រាសាទអង្គរតែម្ដងចាហើយនៅក្នុងនឹងគឺមុននឹងយើងធ្វើការចាប់ផ្ដើមសម្ដែងគឺយើងចាប់ផ្ដើមធ្វើការ post ធ្វើការផ្សព្វផ្សាយដើម្បីជាការចែករំលែកទៅដល់បងប្អូនទូទាំងប្រទេសជនទូទាំងប្រទេសតាមបណ្ដាញសង្គម Facebook តាមរយៈ page របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដូចជា page នេះខ្ញុំផ្ទាល់ឬក៏ page ខាងសិល្បករសិល្បករនៃដតៃទៀតអញ្ចឹងសូមអញ្ជើញបងប្អូនទាំងអស់ជួយ share ដើម្បីជាការចែករំលែកចែកចាយព័ត៌មាននេះទៅដល់ទូទាំងពិភពលោកឲ្យបានដឹងពីសិល្បៈនិងទាំងទស្សនីយភាពដ៏អស្ចារ្យមួយនេះចា៎បាទខ្ញុំបាទសូមអរគុណមែនទែនពីព្រោះនេះជាក្តីសម័យរបស់ខ្ញុំច្រើនឆ្នាំមកហើយខ្ញុំថាថ្ងៃណាមួយខ្ញុំនឹងបានតែងខ្លួនជាព្រះបាទជ័យវរ្ម័នឥឡូវនេះជាកិច្ចសុបិនខ្លាចទៅជាការពិតជាមានក្តីរំភើបមែនតែនព្រោះជាលើកទី1ដែលខ្ញុំបានចូលរួមនៅក្នុងរាត្រីចងចាំនេះបាទគឺជាលើកទី1ហើយដើម្បីចូលរួមអបអរសាទរខួប30ឆ្នាំនៃការដាក់ប្រាសាទអង្គរវត្តចូលទៅក្នុងបេតិកភណ្ឌជាតិផងដែរបាទរំភើបក្រៃលែងហើយម្យ៉ាងទៀតក៏បានចូលរួមដើម្បីផ្សព្វផ្សាយវប្បធម៌
ជាតិយើងហើយជាពិសេសសម្លៀកបំពាក់បែបបុរាណដែលយើងកម្រហើយជាពិសេសដូចជាខ្ញុំបាទអញ្ចឹងលើកទី1ខ្ញុំទៅបានពាក់បាទត្រង់គ្រឿងបែបនេះពិតជារំភើបចិត្តមែនតើជាការប៉ុណ្ណាក្នុងនាមយើងជាសិល្បករសិល្បករនីក្រៅប្រព័ន្ធគឺប្រកបណាស់គឺចង់ក្រងនៅឈុតសម្លៀកបំពាក់បែបទម្រង់សិល្បៈបុរាណចាគ្រប់គ្រប់រូបភាកច្រើនគឺប្រកបឆ្លាយបែបហ្នឹងចាហើយក្នុងនឹងដែរតកតងទៅនឹងការថតប្រម៉ូតនៅកម្មវិធីនេះដែរបងអាចជម្រាបជូនបន្តិចបានទេជាមួយនឹងតួអង្គជាព្រះបាទជ័យវរ្ម័នទី7នេះតើបងរំភើបហើយសប្បាយចិត្តហើយជាពិសេសពិបាកនៅក្នុងការសម្ដែងនេះទេនៅក្នុងការថតនៅក្នុងថ្ងៃនេះតាមពិតទៅសំដែងខ្ញុំគិតថាមិនជាពិបាកប្រមាណទេពីព្រោះខ្ញុំឃើញការសំដែងដូចជាស្រួលស្រួលម្យ៉ាងដែលសំខាន់បំផុតក្នុងការស្លៀកពាក់នេះគឺពិបាកទ្រាំពីព្រោះពេលពាក់ទៅឈឺហើយនេះតាមនេះអីឈឺប៉ុន្តែដើម្បីល្អដើម្បីឲ្យត្រូវត្រូវតែទ្រាំហើយជាការស្រឡាញ់ចូលចិត្តផងបងមានអ្វីចង់និយាយទៅកាន់ប្រិមិត្តទ្រូទស្សនិកជនដែរទេហើយជាពិសេសទៀតនោះគឺចង់ឲ្យប្រិមិត្តនឹងគឺគាត់រងចាំទស្សនាទាំងអស់គ្នានៅព្រឹត្តិការណ៍ដែលយើងរៀបចំធ្វើឡើងរាត្រីចងចាំនៅឯប្រាសាទអង្គរវត្តនៅថ្ងៃទី14ខែ12ខាងមុខនេះចា៎សង្ឃឹមថាបងប្អូនទស្សនិកជននឹងបានមើលទស្សនីយភាពដ៏ធំអស្ចារ្យពីព្រោះខ្ញុំឮថាឆ្នាំនេះធ្វើធំជាងឆ្នាំណាណាទាំងអស់បាទហើយសង្ឃឹមថាហើយសិតតារាសម្ដែងភាកច្រើនដែលបានមកចូលរួមនៅក្នុងកម្មវិធីនេះហើយពិតជាស្រស់ស្អាតសិតតាស្អាតស្អាតចាជំរាបសួរបងបាទជំរាបសួរចាបងសុធាក្នុងថ្ងៃនេះចូលរួមនៅក្នុងកម្មវិធីអ្វីដែរបានក្រងនៅឈុតសម្លៀកបំពាក់ចាប្លែកភ្នែកបាទថ្ងៃនេះរៀងប្លែកចម្លែកអារម្មណ៍តិចជាពិសេសគឺភ្នែកនឹងមងសុបែខ្លួនឯងក៏ឆ្លុះកញ្ចក់ញឹកដែរព្រោះថាញីបានក្រងសម្លៀកបំពាក់បែបហ្នឹងដោយសារតែក្នុងថ្ងៃនេះគឺពួកយើងចូលរួមជាមួយនឹងការជួបជុំគ្នាសម្រាប់សិល្បករសិល្បៈកណ្ដាលកាននេះហើយនឹងការចូលរួមពីខាងលបកតាក៏ដូចជាខាងក្រសួងដើម្បីរៀបចំព្រឹត្តិការណ៍មួយនៅក្នុងខែ12បាទគឺជាថ្ងៃ14ខែ12ពួកយើងនឹងមានការរៀបចំជាមួយនឹងការបង្ហាញនៅត្រង់ត្រីបែបលក្ខណៈមួយដែលហៅថាសិល្បៈមួយត្រង់ត្រីខ្នាតធំបាទហើយពេលនេះដែរពួកយើងគឺកំពុងតែមានវត្តមាននៅទីនេះគឺដើម្បីថតរូបនិងធ្វើជាសកម្មភាពវីដេអូដើម្បីប្រម៉ូទទៅលើការបង្ហាញជូនទៅដល់មហាជនក៏ឲ្យគាត់បានទស្សនាបាទសម្រាប់អារម្មណ៍ខ្ញុំផ្ទាល់ខ្ញុំសប្បាយចិត្តតាំងពីខាងក្រសួងក៏តាក់ទងទៅថ្ងៃដំបូងមែនថាបងអនសធាបងមានពេលអត់មានចំណាប់អារម្មណ៍អត់សម្រាប់ការចូលរួមជាមួយនឹងការបង្ហាញនៅបេតិកភណ្ឌពិភពលោកនៅការដែលយើងបញ្ចូលប្រាសាទកោវត្តជាបេតិកភណ្ឌពិភពលោករយៈពេល30ឆ្នាំនេះគឺជាការប្រគួតមួយហើយក៏ជាការចូលរួមមួយដើម្បីបង្ហាញទៅដល់ពិភពលោកឲ្យគាត់បានដឹងថាឥឡូវនេះខ្មែរយើងគឺមានសវត្ថិភាពបានយ៉ាងហោចណាស់ក៏90ទៅជិត 100% ដែរតែចំពោះថាយើងអាចនឹងសឹងតែលុបបំបាត់ជាមួយនឹងជំងឺដ៏កាចសាហាវគឺជំងឺរីករាលដាលនៃ COVID-19 បាទដូច្នេះហើយដើម្បីឲ្យមានកំណើននៃភ្ញៀវទេសចរឲ្យមកកាន់ប្រាសាទអង្គរវត្តយើងឲ្យបានកាន់តែច្រើនទៀតចឹងមានតែយើងខំប្រឹងបង្ហាញនៅវប្បធម៌អរិយធម៌ក៏ដូចជាសិល្បៈទម្រង់បែបខ្មែរបុរាណយើងឲ្យពួកគាត់បានដឹងថាខ្មែរយើងគឺនៅតែមានភាពស្រស់ស្អាតភាពតាក់ទាញហើយនឹងការចូលរួមពីសិល្បករសិល្បករនីគឺសុទ្ធសឹងតែស្រស់ស្អាតហើយអ្វីដែលសំខាន់បំផុតគឺខ្លួនឯងក៏មានចំណាប់អារម្មណ៍ហើយសប្បាយចិត្តហើយនឹងចូលចិត្តបំផុតសម្រាប់ត្រង់ត្រីបែបខ្មែរព្រោះថាទៅណាមកណាគាត់ថាឧសធាគឺខ្មែរក៏ចំដល់ពេលគាត់លឺនិយាយចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំជាកូនខ្មែរពិតប្រាកដហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនៅពេលណាដែលចេញទៅក្រៅគេទៅសើបាទជំរាបសួរអូនចាក្នុងថ្ងៃនេះស្រស់ស្អាតមែនតើចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចណា
ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះហ៊ុនកិច្ចឡាងចាអូនាងខ្ញុំសេងរដ្ឋាក្នុងថ្ងៃនេះស្រស់ស្អាតមែនទែនជាមួយនឹងការក្រងនៅឈុតសម្លៀកបំពាក់អប្សរាខ្មែរណោះអាចជម្រាបជូនទៅដល់ទស្សនិកជនបានទេជាមួយនឹងចំណាប់អារម្មណ៍ក្នុងថ្ងៃនេះដែលបានចូលរួមថតណាសម្រាប់នាងខ្ញុំផ្ទាល់គឺក្រងនៅឈុតអប្សរានៅសម័យខ្មែរអង្គរនាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនទែនដែលនេះជាលើកទី1ដែលនាងខ្ញុំក្រងសម្លៀកបំពាក់បែបនេះដែរហើយខ្ញុំចង់ប្រាប់ថាវារំភើបខ្លាំងអបងចាចាសម្រាប់អូនវិញសម្រាប់នាងខ្ញុំគឺមានអារម្មណ៍ថាប្លែកមែនទែនហើយក៏គិតថាខ្លួនឯងអស្ចារ្យដែលអាចបានស្លៀកឈុតអប្សរាទាំងដែលខ្លួនឯងអត់ធ្លាប់រៀនរបាំអប្សរាពីមុនមកហើយក៏ជាឈុតមួយដែលអាចនិយាយបានថាពិសេសខ្លាំងមែនទែនហើយជាលើកទី1នៅក្នុងការស្លៀកហើយក៏សប្បាយចិត្តខ្លាំងព្រោះក្តីសម័យចង់ស្លៀកជាអប្សរាជាការប៉ុណ្ណាសម្រាប់សិល្បករសិល្បៈការនីជាច្រើនហ្នឹងគឺពួកគាត់ភ្នាក់ច្រើនហ្នឹងគឺស្រឡាញ់នៅទម្រង់សិល្បៈបុរាណប៉ុន្តែអ្នកខ្លះហ្នឹងគឺគាត់ផ្នែកខាងទម្រង់សិល្បៈសម័យអញ្ចឹងណាដូចជាពួកបងអូនទាំងពីរផ្ទាល់ណាជាបបកញ្ញាទាំងពីរដួងតែម្ដងចាហើយក្នុងនោះផងដែរតកតងទៅនឹងការថតនៅក្នុងថ្ងៃនេះអូនទាំងពីរជួបនៅការលំបាកអីខ្លះអត់សម្រាប់នាងខ្ញុំគឺងើបតាំងពីម៉ោង5កន្លះបងហើយយើងត្រូវ stand by ដោយសារមនុស្សច្រើនសិល្បករច្រើនអញ្ចឹងអត់ទាន់ដល់ពេលយើងថតទេនេះគឺជាការលំបាកមួយរបស់យើងដោយសារយើងងើបតាំងម៉ោង5យើងត្រូវ make up រៀបចំខ្លួនហើយតាំងពីម៉ោង9ព្រឹកផងដែរចុះអូនវិញសម្រាប់ខ្ញុំគឺប្រហែលជាមួយនឹងការ take care នៅគ្រឿងដែលយើងកំពុងតែពាក់ត្រូវទាំងមុខទាំងសពតពេលដែលអង្គុយត្រូវរៀបចំឲ្យសមរម្យកុំឲ្យសពតបាក់ហើយត្រូវថែសក់របស់យើងព្រោះដោយសារមុនយើងធ្វើយើងចំណាយពេលយូរអញ្ចឹងយើងអត់ចង់ឲ្យខូចហើយចំណាយពេលធ្វើម្ដងទៀតអូនហើយចុងក្រោយនេះមានចំណាប់អារម្មណ៍អ្វីចង់ផ្ដាំផ្ញើតារាទស្សនិកជនទេជាពិសេសគឺឲ្យពួកគាត់ទន្ទឹងរង់ចាំចូលទស្សនាទាំងអស់គ្នាដែលកម្មវិធីដែលពួកបងថតនេះគឺនឹងធ្វើការបង្ហោះក្នុងពេលឆាប់ៗហើយជាពិសេសទៀតនឹងគឺការថតប្រម៉ូតនេះដែរគឺជាការថតប្រម៉ូតតកតងទៅនឹងការរំលឹកការចងចាំតកតងទៅនឹងការដាក់នៅប្រាសាទអង្គរវត្តចូលទៅក្នុងបេតិកភណ្ឌពិភពលោកខូបលើកទី30ឆ្នាំសម្រាប់នាងខ្ញុំនាងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចរង់ចាំទស្សនានៅការចាប់បង្ហាញនៅការរំលឹកទៅដល់ការដាក់ប្រាសាទអង្គរវត្តគម្រប់ខួប30ឆ្នាំហើយនាងខ្ញុំសង្ឃឹមថាការសម្ដែងរបស់ពួកខ្ញុំក៏បានការគាំទ្រពីពុកម៉ែបងប្អូនផងដែរចា៎សម្រាប់នាងខ្ញុំក៏សូមឲ្យអ្នកទាំងអស់គ្នាចាំតាមដានទស្សនាទាំងអស់គ្នានៅការបង្ហាញពីវប្បធម៌របស់ប្រទេសខ្មែរយើងនាថ្ងៃដែលយើងគម្រប់ខួប30ឆ្នាំនៃការដាក់ប្រាសាទអង្គរវត្តចូលទៅក្នុងបញ្ជីបេតិកភណ្ឌព្រោះពេលហ្នឹងមិនមែនមានត្រឹមតែជាតួអង្គអប្សរាទេគឺមានច្រើនមែនទែនតកតងជាមួយនឹងបបតម្រងសិល្បៈរបស់យើងពីសម័យមហានគរឃើញថាវាអស្ចារ្យខ្លាំងមែនទែនដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគ្រាន់តែ2នាក់ហើយនៅមានសិល្បករច្រើនរូបទៀតហើយក៏មានសូសម្ដែងច្រើនមែនទែនអញ្ចឹងកុំភ្លេចចាំតាមដានទស្សនាទាំងអស់គ្នាចា៎អរគុណអូនអរគុណមីសួរអូនចា៎ក្នុងថ្ងៃនេះស្អាតស្អាតប្លែកភ្នែកមែនទែនទ្រូទស្សនិកជនធ្លាប់តែឃើញដើរនៅលើឆាកជាបវរកញ្ញាតែថ្ងៃនេះគឺត្រង់គ្រឿងជាអប្សរាខ្មែរចា៎ដំបូងនេះណែនាំឈ្មោះទៅទស្សនិកជនបន្តិចណោះចា៎ជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះរតនាសុខាវតី Miss Eco International Cambodia 2022ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះឈុនស្រីណេតជា Miss Tourism International Cambodia ឆ្នាំ2022ចា៎អរគុណច្រើនសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះឃើញថាម្នាក់ៗគឺក្រង
នៅឈុតសម្លៀកបំពាក់អប្សរានេះគឺស្រស់ស្អាតមែនតើអារម្មណ៍ផ្ទាល់ទាំងពីរនេះតើរំភើបនិងសប្បាយចិត្តយ៉ាងណាខ្លះទៅចាសម្រាប់ខ្ញុំគឺប្លែកបងនៅមួយមានអារម្មណ៍ថាសប្បាយចិត្តមែនតើបានក្រងជាប់ពូពីមុនមកអត់ដែរពេលឲ្យលើកទី1ចាចាសម្រាប់នេះគឺមានអារម្មណ៍ថារីករាយសប្បាយមែនតើហើយរំភើបខ្លាំងដែលបានក្រងឈុតអប្សរាបងហើយមានអារម្មណ៍ថាមានកិត្តិយសខ្លាំងណាចាដែលបានចូលរួមថតឯកសារហ្នឹងចាចាបងស្ម័គ្រចិត្តចាស្ម័គ្រចិត្តបងដើម្បីថែរក្សាវប្បធម៌ខ្មែរយើងហើយដើម្បីបង្ហាញវប្បធម៌ឲ្យពិភពលោកបានស្គាល់ថាវប្បធម៌ខ្មែរយើងពាក់គឺថាអស្ចារ្យខ្លាំងចាចាក្នុងថ្ងៃនេះឃើញថាពួកអូនទាំងពីរនាក់គឺជាសិល្បករចំនួនថ្មីអាចនិយាយថាផ្នែកសម័យណាជាតារាបង្ហាញម៉ូដទាំងពីរឌួងហើយអ្វីដែលពិសេសក្នុងថ្ងៃនេះគឺចូលរួមក្នុងកម្មវិធីនេះគឺយើងចូលរួមដោយស្ម័គ្រចិត្តទាំងពីរនាក់ណោះចាហើយមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនទេតកតងជាមួយនឹងការថតប្រម៉ូតនៅក្នុងថ្ងៃនេះដែលយើងត្រៀមនឹងចាក់ផ្សាយនៅក្នុងពេលខាងមុខក៏ដូចជាយើងមានថតនៅវីដេអូ trailer ថតនៅposter ផ្សេងផ្សេងទៀតអញ្ចឹងអូនទាំងពីរនាក់ចង់និយាយអ្វីទៅកាន់ទ្រូទស្សនិកជនខ្លះសម្រាប់ខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយតាមដាននិងគាំទ្រតាមផេករបស់ពួកនាងខ្ញុំហើយនិងផេករបស់ក្រសួងព្រោះនេះគឺជាគម្រប់ខួប30ឆ្នាំរបស់ប្រទេសកម្ពុជារបស់ប្រសាទអង្គរវត្តដែលចូលបេតិកភណ្ឌពិភពលោកចានៅថ្ងៃទី14ខែធ្នូចុងឆ្នាំនឹងបងបងចាហើយអូនទាំងពីរអ្នកក៏នឹងមានវត្តមាននៅទីនោះដែរចាហើយក្នុងនោះដែរតើណេតវិញមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនខ្លះចាសម្រាប់នេះគឺអ្នកចង់ឲ្យទស្សនិកជនជួយតាមដានជួយចុច like និង share ដែល poster ដែលអ្នកជាមួយនឹងវតីបង្ហោះនៅក្នុង page flow ការ page តខ្លួនជាដើមហើយក៏ចង់ឲ្យពិភពលោកចែករំលែកវប្បធម៌ខ្មែរឲ្យពួកគាត់ស្គាល់បានច្រើនដែរចានៅក្នុងចាជាពិសេសគឺតំបន់ទេសចរនៅតំបន់អង្គរវត្តយើងហើយជាពិសេសគឺវប្បធម៌របស់បុរាណខ្មែរយើងចាគឺថាតកងតកាខ្លាំងហ្មងចាហើយមានអត់មានអីអ្វីជាច្រើនទេគឺថាចង់ឲ្យបងប្អូនជួយ like share ដើម្បីឲ្យពិភពលោកបានស្គាល់ចាក្នុងថ្ងៃខួប30ឆ្នាំនៃដែលកម្ពុជាយើងដាក់ប្រាសាទអង្គរវត្តនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកចាអគុណសម្រាប់ការតាមដានទស្សនានៅសេចក្តីរាយការណ៍របស់នាងខ្ញុំអាណាតាំងពីដើមរហូតដល់ចប់មានអ្វីនៃការវិវត្តថ្មីតកតងទៅនឹងព្រឹត្តិការណ៍រីត្រីចងចាំនាងខ្ញុំអាណានឹងធ្វើការវិវត្តថ្មីជូនទៅដល់ទ្រូទស្សនិកជនជាបន្តបន្តទៀតគណៈពេលនេះនាងខ្ញុំអាណារីការពីសាសនសិទ្ធចតុមុខសូមអគុណនិងសូមគោរពលា